កំពុងតែកាន់ក្បួនដង្ហែនេះឆ្ពោះទៅកាន់ការចក្រក្រោនដែលពុទ្ធបរិស័ទខ្លះបានទៅដល់ហើយអង្គុយរៀបរយជាស្ថាពរហើយនៅឡើយតែខាងក្រោយនេះគឺពជាពុទ្ធបរិស័ទឥណ្ឌាកំពុងតែជ្រះថ្លាកាន់នៅទួងព្រះពុទ្ធសាសនានិងកង្ហិលរវៃឲ្យវិលឡើងជារបៀបពុទ្ធសាសនាជារបៀបកងចក្រផងដែរហើយក្បួនដង្ហែនេះក៏ពុំធន់ដល់ការចក្រក្រក្រោនឃើញថានៅវែងទៀតមើលមិនឃើញកន្ទុយឯងសឹងតែដាច់កន្ទុយភ្នែកតែម្ដងឆ្នាំនេះគឺជាទិវាប្រវត្តិសាស្ត្រមួយដែលក្បួនដង្ហែនឹងវែងមែនតើប្រជាពុទ្ធបរិស័ទបានចូលរួមដង្ហែនឹងច្រើនជាពិសេសគឺប្រជាពុទ្ធបរិស័ទខ្មែរយើងនេះតែម្ដងដែលជាទី1ជាលេខ1ក្នុងក្បួនដង្ហែហើយបន្ទាប់មកគឺព្រះរាជាណាចក្រថៃនេះឯងជាលេខ2តាមចំនួននៃការដង្ហែហើយបន្ទាប់មកគឺប្រជាជនឥណ្ឌានេះតែម្ដងពួក3សង្កាត់ហើយអត់ទាន់ដាច់ទេនៅសល់ច្រើនទៀតហើយការដង្ហែបណ្ដាលគាត់បានច្រៀងណាសំនៀងជាបទពុទ្ធังសរណังកច្ឆាមិមិសមังសរណังកច្ឆាមិសង្ឃังសរណังកច្ឆាមិបាទពីរោះមែនតើពីរោះណាក្បួនដង្ហែនេះសឹងថាកន្ទុយនៅវត្តថៃនៅឡើយទេប៉ុន្តែក្បាលនោះគឺទៅដល់កាលចក្រក្រោនព្រមទាំងអង្គុយសឹងទៅពេញរោងទៅហើយនៅកាលចក្រក្រោននោះកាលចក្រក្រោនហ្នឹងសឹងទៅពេញរោងប៉ុន្តែក្បួនដង្ហែកន្ទុយនេះនៅសឹងតែនៅវត្តថៃនៅឡើយទេឥឡូវហ្នឹងខាងភេកពុទ្ធកសមាគមប្រសងខ្មែរយើងគិតថានឹងដើរឲ្យដល់កន្ទុយតែម្ដងឲ្យដឹងថាកន្ទុយហ្នឹងនៅកន្លែងណាណាដើម្បីបញ្ចប់នៃការឡាយបន្តផ្ទាល់នេះតែម្ដងណាពុទ្ធបរិស័ទឥណ្ឌាកំពុងតែកាន់នៅទួងពុទ្ធសាសនាយ៉ាងវែងលៃហាក់បីដូចជាមេឃរាជទ្រង់គ្រឿងអលង្ការមានពណ៌ខៀវលឿងក្រហមសនិងហង្សស្បាតជាដើមនោះបាទឥឡូវនេះឃើញថាក្បួនដង្ហែបញ្ចប់ត្រឹមពុទ្ធបរិស័ទឥណ្ឌានេះហើយអស់ហើយអស់ត្រឹមហ្នឹងហើយអញ្ចឹងការឡាយបន្តបន្តនឹងឡាយពីក្រោយនឹងតទៅដល់រោងកាលចក្រក្រោនតទៀតបាទឥឡូវនេះគឺដើរតាំងពីណ៎តាំងពីក្បាលហើយដល់កន្ទុយហ៎ឥឡូវឡាយបន្តឡាយបន្តផ្ទាល់ពីកន្ទុយទៅវិញណ៎